អ្នកទាំងអស់គ្នាម្សិលមិញខ្ញុំបានជួបជាមួយនឹងអតិថិជនដែលគាត់សល់ស្លាកស្នាមពីការដែលលុបស្នាមសាក់នៅលើដៃណាចាគឺគាត់ទៅលុបស្នាមសាក់នៅកន្លែងចាក់សាក់ហើយពេលដែលលុបទៅគឺសាក់គាត់ថាទូចប៉ុនជើងទូកទេស្រាប់តែក្រោយពីការដែលលុបហើយគឺសាក់ហ្នឹងបែកផ្លែទៅជាប្រប៉ុនមេជើងហើយមកឡើងប្រវែងឡើងប្រវែងណានៃលើសពីអាសាក់ហ្នឹងគុណនឹង10ទៅទៀតអញ្ចឹងនេះហើយជាផលប៉ះពាល់ផលរំខានមួយស្នាក់ស្នាមមួយដែលសល់បន្ទាប់ពីគាត់ទៅលុបសាក់ដែលមិនត្រូវបច្ចេកទេសហើយថែមទាំងផ្លែខូចសាច់លើដើម អញ្ចឹងដោយសារតែ privacy របស់អតិថិជនអញ្ចឹងអ្នកគ្រូពេទ្យមិនអាចលើកយកមកបង្ហាញបានទេគ្រាន់តែបានត្រឹមតែបកស្រាយប្រាប់បងប្អូនមួយចំនួនដែលគាត់មានបំណងនៅក្នុងការទៅលុបសាក់ហើយបែរទៅជាជ្រើសរើសកន្លែងមិនត្រូវឬក៏មិនបានឃើញរូប before and after ឃើញតែការផ្សាយពាណិជ្ជកម្មថាលុបសាក់លុបសាក់អញ្ចឹងទៅតែដល់ពេលហើយរីសាមិនបានទទួលធ្វើឲ្យខូចសាច់ផ្លែលើដើមហើយមិនអាចព្យាបាលជូនបងប្អូនទាំងគ្នាវិញបានហើយធ្វើឲ្យសល់ស្លាកស្នាមជាអតីតអនុស្សាវរីយ៍ដែលល្វីងជូរចត់បែបហ្នឹងអ្នកគ្រូពេទ្យពិតជា sad ហើយអាណិតមែនតើហើយអញ្ចឹងហើយពីគ្រូពេទ្យវិញគឺសូមផ្ដាំថាមុននឹងសម្រេចចិត្តលុបសាក់ឬក៏ធ្វើការព្យាបាលសាក់នៅទីណាសូមមើលផលិតមើល result before and after នៅក្នុងទីតាំង clinic ហ្នឹងឲ្យបានច្បាស់ថាគាត់ធ្លាប់បានព្យាបាលឬក៏លទ្ធផលហ្នឹងពិតមែនឬអត់គ្រូពេទ្យហ្នឹងធ្វើពិតជាក់ស្ដែងឬក៏យ៉ាងណាសូមធ្វើការព្យាបាលនិងពិនិត្យឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តលុបសាក់ឬក៏បំបត្តិស្នាមផ្លែកុំឲ្យថាអូតើការផ្សាយពាណិជ្ជកម្មវាមានច្រើនគ្រប់បែបក្នុងសន្តានហើយប៉ុន្តែអ្វីដែលមិនអាចលាក់បាំងបងប្អូនទាំងអស់គ្នាបាននោះគឺលទ្ធផលក្រោយពីការព្យាបាលលទ្ធផលក្រោយពីការលុបហើយបានប្រហែលដងប្រហែលដងគ្រូពេទ្យ update ឲ្យមើលជាប្រចាំអាហ្នឹងបានទាំងអស់គ្នានឹងសម្រេចចិត្តមិនខុសទេអញ្ចឹងបានជា Dr. Boo តែងតែ update ជូននៅរូបភាព before and after ពីប្រហែលដងប្រហែលដងឲ្យអ្នកទាំងអស់គ្នាមើលរហូតដល់ result ហ្នឹងបាន90% 99%ឬក៏អីចឹងទៅពេលពូទៅតាម condition របស់បញ្ហាបុគ្គលម្នាក់ៗអ្នកខ្លះមានដៅអ្នកខ្លះមានជាំអ្នកខ្លះមានអាចក្រួយស្រទាប់ទី3អញ្ចឹងទៅអ្នកខ្លះមានសាក់ហើយដៅក្រហមក៏មានអញ្ចឹងគ្រូប៉ាតែងតែ update ជូនបងប្អូនអរគ្នាមើលអញ្ចឹងជាសារផ្ដាំផ្ញើចុងក្រោយអ្នកគ្រូផ្ដាំថាប្រសិនបើធ្វើការសម្រេចចិត្តលុបក៏ដូចជាព្យាបាលស្នាមស្លាកស្នាមផ្លែរបួសអីណាមួយអាចពិនិត្យមើលពីគ្រូពេទ្យឬក៏ចំណេះជំនាញរូបភាព before and after ឬក៏អញ្ជើញទៅ consultation ឲ្យបានមុនបន្តិចសិនណាដឹងថាជឿជាក់ក្នុងការព្យាបាលឬក៏យ៉ាងណាកុំឲ្យបន្ថយបន្ថានទៅចុងក្រោយបំផុតសល់ស្លាកស្នាមឲ្យខាត់លុយខាតពេលឈឺសាច់ថែមទៀតផង។